ឆ្លៀតចូលមកធ្វើ live show ជូនបងប្អូនបាទនៅក្នុងខែកក្កដានេះហើយនៅក្នុងសប្តាហ៍នេះយើងឃើញហើយថាឈានជិតចូលដល់សម័យកាលដែលត្រូវបោះឆ្នោតដែលត្រូវបោះឆ្នោតពាក្យថាត្រូវនេះមិនមែនសំខាន់ថាត្រូវតែទៅបោះឆ្នោតទេគឺបោះឆ្នោតជាសិទ្ធិមិនមែនជាកាតព្វកិច្ចមិនមែនជាភារកិច្ចណាមិនមែនជាកាតព្វកិច្ចមិនមែនជាភារកិច្ចមិនមែនជាកិច្ចដែលត្រូវធ្វើខានមិនបានរបស់ពលរដ្ឋទេតែជាសិទ្ធិរបស់ពលរដ្ឋដើម្បីនឹងជ្រើសរើសហើយលោកអ្នកក៏បានណាលោកអ្នកក៏បានជ្រាបហើយថានៅក្នុងប្រទេសយើងដំណើរអភិវឌ្ឍណាដំណើរអភិវឌ្ឍក្នុងការកសាងប្រជាធិបតេយ្យដំណើរអភិវឌ្ឍក្នុងការកសាងប្រជាធិបតេយ្យធ្វើដំណើរដោយលំបាកលំបិនជាទីបំផុតណាធ្វើដំណើរដោយលំបាកលំបិនជាទីបំផុតហើយក៏មិនបានទទួលនៅភាពល្អជាក់យុត្តិធម៌សមរម្យទេយើងឃើញហើយថាប្រជាធិបតេយ្យនៅកម្ពុជាមិនទាន់កើតមាននៅឡើយទេគ្រាន់តែខ្មែរយើងខំប្រឹងណាខំប្រឹងអនុវត្តដើម្បីកសាងណាដើម្បីកសាងនៅសង្គមស៊ីវិលមួយមានការអនុវត្តប្រជាធិបតេយ្យអញ្ចឹងសូមជម្រាបថាយើងទាំងអស់គ្នាបានដឹងហើយណាយើងទាំងអស់គ្នាបានដឹងហើយថាសង្គមខ្មែរយើងតាំងពីមុនរហូតដល់បច្ចុប្បន្ននេះមិនមែនជាសង្គមប្រជាធិបតេយ្យទេគឺសង្គមដែលនៅតែស្រវេស្រវ៉ាអនុវត្តការកសាងលទ្ធិប្រជាធិបតេយ្យណាលោកអ្នកមិនមែនជាសង្គមប្រជាធិបតេយ្យទេណាខ្មែរ society is not yet a democratic society Khmer society is in the middle of struggling towards developing democracy សង្គមខ្មែរគឺស្ថិតនៅក្នុងសង្គមផ្ដាច់ការនៅឡើយចង់រដ្ឋធម្មនុញ្ញនិយាយថាម៉េចក៏ដោយក៏ភាពជាក់ស្ដែងគឺសង្គមខ្មែរស្ថិតនៅក្នុងសង្គមផ្ដាច់ការនៅឡើយក្រន្តែប្រជាជនខ្មែរនិងប្រជាពលរដ្ឋខ្មែរប្រឹងប្រែងស្វះស្វែងដើម្បីកសាងដើម្បីអនុវត្តឆ្ពោះទៅកាន់កសាងសង្គមស៊ីវិលនិងប្រជាធិបតេយ្យយើងដឹងទាំងអស់គ្នាហើយការបោះឆ្នោតសម័យកាលដែលបរិច្ឆេទថ្ងៃទី29ខែកក្កដាឆ្នាំ2018នេះគឺជាការបោះឆ្នោតដែលរៀបចំឧបកិច្ចឡើងមានការខ្វះខាតយ៉ាងធ្ងន់ធ្ងរជាទីបំផុតទី1គឺការខ្វះខាតសិទ្ធិសេរីភាពសមរម្យក្នុងការអនុវត្តការបោះឆ្នោតទី1ណាទី1គឺខ្វះខាតនៅណាខ្វះខាតនៅភាពសមរម្យនៅភាពសមរម្យក្នុងការរៀបចំការបោះឆ្នោត
ដូចមួយដាច់ទៅហៅថាខ្វះខាតដូចមួយដាច់ទៅហៅថាខ្វះខាតណាចាអដូចមួយដាច់ទៅហៅថាការខ្វះខាតភាពសមរម្យនៃការបោះឆ្នោតចំណុចកឆន្ទៈរបស់ប្រជាពលរដ្ឋខ្មែរត្រូវបានគេប្លន់ចំណុចកណាឆន្ទៈត្រូវបានគេប្លន់ដោយយកលេសថាមានមនុស្សចង់បង្កើតបដិវត្តពណ៌ដែលបដិវត្តពណ៌ហ្នឹងប្រជាជនខ្មែរអត់ស្គាល់ថាស្អីផងហើយអ្នកដែលនិយាយចោតប្រកាន់ធំជាងគេគឺលោកហ៊ុនសែននឹងក៏គាត់អត់ស្គាល់ថាស្អីបដិវត្តពណ៌ផងគាត់គ្រាន់តែយកមកលៀបចោតប្រកាន់ថាបដិវត្តពណ៌ដូចបងប្អូនជនរួមជាតិខ្មែរយើងកាលណាស្អប់គ្នាចោតគ្នាថាក្បត់ជាតិដូចលោកសំរាំងស៊ីគាត់ចោតគេឯងថាក្បត់ជាតិបពួកសពផ្សាយនារីឈានមុខឆ្កែកាចឆ្កែស្គួតឆ្កែត្រូវឆ្នាំសំរាំងស៊ីចោតគេថាក្បត់ជាតិធាតពិតគឺអត់យល់ពាក្យនឹងទេតែយកពាក្យនឹងមកលៀបពណ៌លោកហ៊ុនសែនលៀបពណ៌ណាឆន្ទៈរាថាកំពុងតែមានការក្បត់ចង់ធ្វើបដិវត្តពណ៌ប្លន់យកឆន្ទៈរាដែលបានបង្ហាញនៅប្រជាមតិរួចហើយ2ដងគឺឆ្នាំ2018ហើយនិងឆ្នាំ2017ប្លន់យកឆន្ទៈរបស់រាស្ត្រនឹងដូច្នេះការរៀបចំបោះឆ្នោតនៅកម្ពុជាវាអត់សមរម្យវាអត់សមរម្យទី1ចំណុចកគឺឆន្ទៈរបស់ប្រជាពលរដ្ឋខ្មែរត្រូវបានគេប្លន់ទី2ចំណុចខចំណុចខសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋខ្មែរដែលធានាដោយរដ្ឋធម្មនុញ្ញត្រូវបានគេឃាខាំងឃាខាំងយ៉ាងម៉េចអំណាចផ្ដាច់ការហាមនេះហាមនោះហាមសពហាមគ្រប់នៅពេលដែលអំណាចផ្ដាច់ការធ្វើបានសពគ្រប់ទាំងអស់កេងប្រវ័ញ្ចលើប្រជាពលរដ្ឋខ្មែរដែលមានសិទ្ធិសេរីភាពក្នុងរដ្ឋធម្មនុញ្ញការនិយាយស្ដីផ្នែកនយោបាយត្រូវបានចោទប្រកាន់ការបញ្ចេញមតិសេរីត្រូវបានគាបសង្កត់ការទទួលព័ត៌មានពីសារព័ត៌មានសេរីត្រូវបានឃាខាំងត្រូវបានធ្វើឲ្យតូចការឃោសនាការនិយាយស្ដីត្រូវមានកំណត់ដែលកំណត់នោះអត់មានធម្មនុញ្ញភាព The limitation, the intimidation, the troublemaking, the troublemaking implemented by the dictatorial power in Cambodia, trying to intimidate, trying to provide very, very strong limitation onMy citizens' constitutional right to exercise their rights and liberty
to choose to voice opinion on their political future ណានឹងជាចំណុចដែលចំណុចកគឺទទួលការធ្វើទុកបុកម្នេញការកំណត់ដោយអំណាចផ្ដាច់ការមិនអោយប្រជាពលរដ្ឋអនុវត្តនៅសិទ្ធិសេរីភាពរបស់ខ្លួនដែលមានការធានារ៉ាប់រងដោយរដ្ឋធម្មនុញ្ញអញ្ចឹងទី1ប្លន់ឆន្ទៈចំណុចកប្លន់ឆន្ទៈប្រជារាស្ត្រចំណុចខអខៀខាំងធ្វើទុកបុកម្នេញមិនអោយប្រជាពលរដ្ឋប្រជារាស្ត្រលោកអនុវត្តនៅសិទ្ធិសេរីភាពរបស់លោកនេះគឺជាការរៀបចំការបោះឆ្នោតមួយដែលវាអត់សមរម្យបាទទោះបីតែវាអត់សមរម្យក៏ដោយក៏ប្រជាពលរដ្ឋខ្មែរខំប្រឹងបន្តលំហាត់របស់ខ្លួនខំប្រឹងបន្តលំហាត់របស់ខ្លួនក្នុងសម័យកាលបោះឆ្នោតដ៏ចង្អៀតចង្អល់នេះអញ្ចឹងជ្រាបឲ្យច្បាស់ថាសម័យកាលបោះឆ្នោតកក្កដា2018នេះវាចង្អៀតចង្អល់វាតានតឹងណាស់វាតានតឹងណាស់ពីព្រោះការអនុវត្តនិងការធ្វើលំហាត់សង្គមស៊ីវិលប្រជាធិបតេយ្យនៅក្នុងប្រទេសកម្ពុជាគឺក្រោមមេដៃសង្កត់របស់អំណាចផ្ដាច់ការហើយប្រជាពលរដ្ឋខ្មែរលោកដឹងពេញដើមទ្រូងថាជ័យជំនះក្នុងការកាន់អំណាចនៅកម្ពុជាគឺបានបញ្ចេញលទ្ធផលរួចស្រេចមុនការបោះឆ្នោត The Cambodian the Khmer peopleUnderstand very well that exercise rights and liberty in this July election 2018. It's just the practice, but the victory in taking control of state power.Is already resulted, which means that the dictatorial power has already planned to grab power and continue to stay in power. អញ្ចឹងការដែលប្រជាជនខ្មែរពលរដ្ឋខ្មែរអនុវត្តនូវសិទ្ធិរបស់ខ្លួនដ៏ចង្អៀតចង្អល់នេះដឹងរួចស្រេចទៅហើយថាលទ្ធផលនៃការកាន់អំណាចត្រូវបានអំណាចផ្ដាច់ការរៀបចំទុកជាស្រេចថាគេកាន់អំណាចបន្តទៅទៀតគេឈ្នះហើយស្រេចណាអញ្ចឹងសួរថាតើទៅបោះឆ្នោតធ្វើអីទៅចូលរួមណាទៅចូលរួមនៅក្នុងសម័យកាលបោះឆ្នោតដល់ចង្អៀតចង្អល់ធ្វើទុកបុកម្នេញហើយនឹងសម័យកាលដែលយើងដឹងថាអ្នកណាកាន់អំណាចហើយនេះតើទៅបោះឆ្នោតធ្វើអីចម្លើយរបស់ខ្ញុំបាទ គឺប្រជាជនខ្មែរបន្តធ្វើលំហាត់ក្នុងការតស៊ូបញ្ចេញមតិរបស់ខ្លួនសូម្បីតែដឹងថាគេក្បួចមាត់ថង់ណាសូម្បីតែប្រជាពលរដ្ឋលោកដឹងថាណាកបួចមាត់ថង់ហើយគ្រប់គ្រងអំណាចក៏ដោយក៏ប្រជាជននៅតែបង្ហាញឆន្ទៈរបស់ខ្លួនថាខ្លួនមិនចង់បង្ហូរឈាមទេខ្លួនប
ប្រជាពលរដ្ឋខ្មែរមិនចង់បង្ហូរឈាមទេប្រជាពលរដ្ឋខ្មែរចង់ឲ្យខ្មែរនៅក្នុងបកកាន់អំណាចយល់ថាអត់ចង់បង្ហូរឈាមទេប្រជាជនខ្មែរចង់បង្ហាញមតិអន្តរជាតិថាអត់ចង់បង្ហូរឈាមទេហើយចង់ឲ្យអំណាចផ្ដាច់ការនឹងដឹងថាវាគ្មានគ្រោះថ្នាក់អ្វីទេបញ្ហាដែលកើតឡើងរយៈកាលកន្លងមកគឺអំណាចផ្ដាច់ការភ័យព្រួយអន្តះសាក្រពុលមុខដោយខ្លួនឯងពុកអលួយដោយខ្លួនឯងកាងអំណាចពេកដោយខ្លួនឯងធ្វើនៅអំពើអាក្រក់ច្រើនពេកហើយខ្លួនឯងចេះតែដេកភ័យថាមានគ្រោះភ័យមកដល់ខ្លួនឯងតាមការពិតអំណាចផ្ដាច់ការបង្កើតបញ្ហាឲ្យខ្លួនឯងដោយសារអំណាចផ្ដាច់ការកពុលមុខមិនព្រមកែតម្រង់នយោបាយប្រទេសប្រជាជនខ្មែរដែលមានសកម្មភាពចូលរួមក្នុងសម័យកាលបោះឆ្នោតនេះចង់បង្ហាញអញ្ចឹងលោកដឹងច្បាស់ហើយថាអំណាចផ្ដាច់ការដឹងតែឈ្នះលោកដឹងផ្ដាច់ហាក់ហើយថាកោជោបនៅរៀបចំឲ្យបកប្រជាជនឈ្នះលោកដឹងហើយថាបកប្រជាជនមានអីអីទាំងអស់លោកអត់ទៅបោះឆ្នោតឬក៏ចូលរួមក្នុងសកម្មភាពនយោបាយដោយសារលោកសង្ឃឹមតែឈ្នះទេប៉ុន្តែលោកបង្ហាញឆន្ទៈណាលោកបង្ហាញឆន្ទៈថាលោកអត់មានត្រូវការឆ្លោះជាអំពើហិង្សាហើយលោកបង្ហាញឆន្ទៈឲ្យអន្តរជាតិមើលថាប្រជាជនខ្មែរមួយចំនួនធំអត់ចង់មានវិបត្តិហិង្សាឬសង្គ្រាមទេវាអត់ដូចការឃោសនាវាអត់ដូចការឃោសនារបស់អំណាចផ្ដាច់ការដែលថាអំណាចផ្ដាច់ការកំពុងតែកសាងសន្តិភាពទេវាឆ្លោះបញ្ចាំងថាអំណាចផ្ដាច់ការជាអ្នកបង្កើតនៅវិបត្តិក្នុងកម្ពុជាវាឆ្លោះបញ្ចាំងថាអំណាចផ្ដាច់ការគឺជាដើមតួងនៃអំពើហិង្សាគៀបសកត់វាមិនមែនប្រជាជនខ្មែរទេនេះគឺជាឆន្ទៈដែលប្រជាជនចង់បង្ហាញទៅវិញប្រជាជនចង់រកសេចក្តីសុខតែអំណាចផ្ដាច់ការកពុលមុខចេះតែយល់ឃើញថាយកពាក្យចោតប្រកាន់នឹងមកចោតប្រកាន់លើប្រជាជននិងអ្នកនយោបាយដតីថាបង្កនៅគ្រោះថ្នាក់ចំណែកមួយទៀតប្រជាជនភាគច្រើនបានឃើញអ្នកនយោបាយដែលទប់ជើងក្រែអំណាចផ្ដាច់ការនិយាយចំប្រជាជនចាប់ដើមមើលឃើញច្បាស់ឡើងជារៀងរាល់ថ្ងៃច្បាស់ឡើងជារៀងរាល់ថ្ងៃថាសកម្មភាពដូចជាសកម្មភាពរបស់លោកសំរងស៊ីជាដើមនិងសកម្មភាពអ្នកនយោបាយប៉ុន្មានក្បាលដែលចុះហត្ថលេខាថ្វាយព្រះមហាក្សត្រសុំឲ្យធ្វើអន្តរាគមដែលដឹកនាំដោយឡុងបតាអីបន្តហ្នឹងសត្វតាជាសកម្មភាពដែលដាក់លបោយដាក់គ្រឿងឲ្យលោកហ៊ុនសែនប្រើប្រាស់ថាប្រទេសកម្ពុជាហ្នឹងវាមានមនុស្សចង់បង្កើតសង្គ្រាមចង់អីចឹង
តាមការពិតសកម្មភាពទាំងអស់នេះវាផ្ទុយស្រឡះពីដួងចិត្តរបស់ប្រជាជនខ្មែរដែលលោកអត់មានចង់បង្ហូរឈាមហិង្សាច្បាំងបង្កើតបញ្ហាទេលោកចង់បានសេចក្តីសុខមួយហើយនឹងចង់បានការរៀបចំនៅសណ្ដាប់ធ្នាប់សង្គមលោកចង់បានប៉ុណ្ណឹងណាលោកចង់បានប៉ុណ្ណឹងដូច្នេះទាំងអ្នកកាន់អំណាចផ្ដាច់ការនិងម្ខាងទៀតដែលដើរតួជាអ្នកប្រឆាំងប្រជាជនមើលឃើញទាំងសងខាងហ្នឹងនៅជាមួយគ្នាមាន conformity in political purpose មានការព្រមព្រៀងគ្នាក្នុងគោលដៅនយោបាយដែលគោលដៅនយោបាយរបស់អ្នកកាន់អំណាចហើយនឹងគោលដៅនយោបាយរបស់អ្នកដែលធ្វើជាប្រឆាំងនឹងកាន់អំណាចនោះគោលដៅតែមួយដែលគោលដៅនោះមិនបំរើប្រជាជនទេអញ្ចឹងប្រជាជនអត់ច្រឡំទេប្រជាជនមើលឃើញច្បាស់ថាជាលខោនប្រជាជនខ្លះថាជាអំពុលទុកដល់លោកលោកអត់ចង់ឲ្យអំពុលទុកទេអញ្ចឹងលោកប្រជាជនលោកចាប់ផ្ដើមបញ្ចេញនៅរឹកពីអរិយបតឲ្យសារច្បាស់ទៅកាន់អំណាចផ្ដាច់ការថាការបោះឆ្នោតសម័យការបោះឆ្នោតប្រជាជនលោកដឹងថាជាឧបកិច្ចដែលអត់សមរម្យតលទៅសោះប៉ុន្តែប្រជាជនលោកអនុវត្តលោកដឹងថាអាសម័យកាលបោះឆ្នោតអាគួរចូលបោអាប្រកាសប្រកិនអីហ្នឹងសិតតែបោកលោកទាំងអស់លោកដឹងថា Resita result លទ្ធផលលោកដឹងច្បាស់ទៀតថាណែណាឈ្នះពួកគេរៀបឈ្នះគេយកឈ្នះឲ្យអស់ហើយលោកដឹងថាអាការបោះឆ្នោតហ្នឹងគឺវាអត់មានបានអីប៉ុន្តែលោកចង់បានឆន្ទៈមួយច្បាស់គឺលោកអនុវត្តសិទ្ធិស៊ីវិលរបស់លោកបង្ហាញមេតិការជាតិមេតិការអន្តរជាតិឲ្យដឹងថាណែខ្មែរចង់សុខខ្មែរមាន constitution ខ្មែរមានរដ្ឋធម្មនុញ្ញខ្មែរចង់សុខអញ្ចឹងអស់លោកខ្មែរខ្លះដែលធ្វើជាអ្នកនយោបាយនៅក្នុងគណៈបក19ចង់បង្ហាញរឿងហ្នឹងប្រជាជនដែលចេញទៅទាំងហែក្នុងការសម័យកាលឃោសនារបស់ឆ្នាំចង់បង្ហាញអញ្ចឹងបង្ហាញថាយើងចង់ទាំងហែយើងចង់ exercise political activity របស់យើង in showing to the dictatorial power that the Khmer people are seeking peaceful and orderly resolution in showing to the dictatorial power that the Khmer people are not interested in creating violence or seeking to fight among Khmer in showing that the Khmer people are not supporting the political drama the fake political conflict between Hun Sen and Som Rang Si between the ruling power and the opportunistic politician ដូចពួកប្រមាណក្បាលដែលខំប្រឹងទៅសេះសបុតទៅថ្វាយបកូនណាឲ្យធ្វើអន្តរាគមអីគេដឹងកញ្ញៅតអស់ប្រជាជនដឹងកញ្ញៅមួយថ្ងៃប្រជាជនដឹងកញ្ញៅ
ដឹងកញ្ញៅដែលមិនសូវថ្លៃរបស់អ្នកនយោបាយហើយប្រជាជនគាត់នឹងបង្ហាញថាខ្ញុំចង់បានសុខអ្នកឯងរៀបចំការបោះឆ្នោតដែលអ្នកឯងប្លន់អំណាចយកអស់ហើយរៀបចំការបោះឆ្នោតក៏ខ្ញុំចូលរួមចូលរួមបង្ហាញថាខ្ញុំអត់មានចង់ឆ្លោះមួយអ្នកឯងទេមិនក៏អ្នកឯងមិនកាន់អំណាចហើយអ្នកឯងរៀបចំស្រុកទេសទៅអ្នកឯងចេះតែមកចោទថាខ្ញុំនឹងជាផ្នែកមួយនៃបដិវត្តពណ៌បដិវត្តពណ៌កិនដិនហើយអីបើខ្ញុំអត់មានធ្វើអីសោះខ្ញុំគ្មានកម្លាំងខ្ញុំគ្មានកម្លាំងខ្ញុំត្រូវការ economic well being ខ្ញុំត្រូវការការរស់រានមានជីវិតនិងសុខសន្តិភាពខ្ញុំត្រូវការជីវិតសង្គមសេដ្ឋកិច្ចដែលព្រមព្រៀងខ្ញុំត្រូវការតំណែងចុះថ្លៃខ្ញុំត្រូវការរកពេលវេលាគូនឲ្យកូនទៅសាលារៀនខ្ញុំត្រូវការរកពេលវេលាដើម្បីរកស៊ីលក់ដូរខ្ញុំត្រូវការរកពេលវេលាដើម្បីប្រកបការងារខ្ញុំត្រូវការធ្វើដំណើរចរាចរទូទាំងប្រទេសនិងចេញទៅក្រៅស្រុកដើម្បីក្រេបជញ្ជក់យកបទពិសោធន៍និងការសប្បាយរីករាយខ្ញុំចង់បានប៉ុណ្ណឹងហើយមួយថ្ងៃអ្នកឯងកាន់អំណាចអ្នកឯងចេះនិយាយបើអត់មានអន្តរាគមន៍បើអត់មានគណៈបកប្រជាជនទេប្រទេសនឹងមានសង្គ្រាមអ្នកឯងចេះតែថាប៉ុន្តែរត់ក្រោះបោដោយគណៈបកប្រជាជនកំភ្លើងកាន់ដោយគណៈបកប្រជាជនអំណាចកាន់ដោយគណៈបកប្រជាជនណាហើយអាម្ខាងទៀតស្រែកជេរគណៈបកប្រជាជនថាពួកក្បត់ជាតិប៉ុន្តែអាមួយហ្នឹងមកលិតពងគណៈបកប្រជាជនអញ្ចឹងប្រជាជនមើលឃើញទាំងសងខាងអាអ្នកជេរគេថាក្បត់ជាតិហ្នឹងអាហ្នឹងលិតពងអាជនវត្តជាតិហ្នឹងអញ្ចឹងប្រជាជនអត់ត្រូវការលឺអាហ្នឹងទេប្រជាជនអត់យល់ទៅជាតិស្ដាប់ប្រជាជនចង់បង្ហាញថា that is baloney your political tactic identify that you are faker ណាល្បិចនយោបាយរបស់អ្នកឯងបង្ហាញថាអ្នកឯងគឺជាពួកភូតកុហកទាំងសងខាងអាអ្នកកាន់អំណាចក៏វាភូតកុហកថាមានអាណាចង់ធ្វើសង្គ្រាមនៅកម្ពុជាដូច្នេះប្រជាជនអត់ជឿចំណែកអាអ្នកដែលស្រែកឡងជេរគេថាក្បត់ជាតិឃើញតែវាទៅលិតពងត្រួតព្រះសុទ្ធអ្នកកាន់អំណាចវាមិនដែលហ៊ានធ្វើអីទេសូម្បីតែ lobby international community in support for creating pressure on the dictatorial power in Phnom Penh ក៏អត់មានផងនៅពេលដែល resolution អន្តរជាតិណាមួយបានបញ្ចេញមកពួកអាអ្នកដែលវាដើរប្រមូលសម្បត្តិនៅក្រៅប្រទេសវាអួតថាវាជាចំណែកនៃកិច្ចការអស់ហ្នឹងតាមពិតប្រជាជនមើលឃើញទាំងអស់ប្រជាជនមើលឃើញទាំងអស់ប្រជាជនមើលឃើញអំណាចផ្ដាច់ការប្រជាជនមើលឃើញពួកអាទុបជើងក្រែពួកអាលុញព្រះសុទ្ធអាលិតព្រះសុទ្ធអាស្រោបព្រះសុទ្ធអាបើតព្រះសុទ្ធអាត្រួព្រះសុទ្ធប្រជាជនមើលឃើញទាំងអស់ដល់ប្រជាជនមើលឃើញទាំងអស់ហ្នឹងហើយបានជាប្រជាជនលោកបង្ហាញសុខឆន្ទៈរបស់លោកលោកបង្ហាញសុខឆន្ទៈថាអ្នកឯងធ្វើអីក៏ធ្វើចុះតែអ្នកឯងត្រូវ deliver អ្នកឯងត្រូវបង្ហាញត្រូវបញ្ចេញលទ្ធផលមួយគឺសេចក្តីសុខហើយនឹងសន្តិភាពសង្គមអញ្ចឹងប្រជាជនចង់ប្រាប់លោកហ៊ុនសែនវិញថាលោកហ៊ុនសែនអើយឈប់កុហកទៅគណៈបកប្រជាជនអើយឈប់ឃោសនាទៅកាន់អំណាចបង្ហាញសេវាកម្មជាតិសេវាកម្មយ៉ាងម៉េចចរាចរតាមដងវិថីមានសណ្ដាប់ធ្នាប់ការអនុវត្តច្បាប់អំពើពុករលួយត្រូវបានកាត់បន្ថយអង្គការតុលាការផ្ដល់នូវសេចក្តីយុត្តិធម៌ណាព្រំដែនត្រូវយាមល្បាតឲ្យត្រឹមត្រូវកុំឲ្យយួនហើយនឹងចិនហើយនឹងសៀមអីវាចូលច្រើនពេកណាហើយកុំបង្កើតបញ្ហានៅក្នុងសង្គមទុកឲ្យប្រជាជនមានពេលជូនកូនទៅរៀនប្រជាជនមានពេលលក់ដូរប្រកប
អាជីពរបស់ខ្លួនឬប្រកបការងារចិញ្ចឹមជីវិតហើយសន្តិសុខភូមិឋានស្ថិរភាពសេដ្ឋកិច្ចប្រជាជនចង់បានប៉ុណ្ណឹងប្រជាជនអត់មានចង់បានអីហួសពីហ្នឹងទេហើយចំណែកដេម៉ុងក្រាស៊ីចំណែកប្រជាធិបតេយ្យប្រជាជនលោកដឹងច្បាស់ណាស់ថាវាគ្មានប្រជាធិបតេយ្យអាចក្តរអាឡម៉ង់អីទេណាមានតែលើកដាស់ប៉ុន្តែម្នាក់ម្នាក់អត់ទាន់មានការអនុវត្តអាហ្នឹងទេអញ្ចឹងប្រជាជនទៀមទានៅ basic livelihood ប្រជាជនទៀមទានៅជីវភាពសមរម្យប្រជាជនមិនឲ្យរត់ជួយទេប្រជាជនថាចង់ឲ្យចរាចរលើថ្នល់ហ្នឹងវាសុខកុំឲ្យបុកពីក្រោយងាប់ប្រជាជនអត់ចង់ឲ្យពួកចៅចិនមកធ្វើកាងនៅទីក្រុងភ្នំពេញឬកំពង់សោមឬកោះកុងនេះប្រជាជនក៏អត់ចង់ឃើញអាដីដែលសញ្ញេឲ្យបរទេស99ឆ្នាំហ្នឹងថាជាវិនិយោគឬសម្បទានទេប្រជាជនចង់ឃើញដងប្រេងនៅបាតសមុទ្រខ្មែរត្រូវបានធ្វើការជីកបូមយកមកហើយនឹងប្រាក់ចំណូលរបស់រដ្ឋប្រកាសប្រជាជនចង់ឲ្យមន្ត្រីរាជការមានប្រាក់ខែសមរម្យប្រជាជនចង់ឲ្យគ្រូបង្រៀនមានប្រាក់ខែសមរម្យនិងទំនិញចុះថោកបាទណាប្រជាជនមិនមែនចង់ឲ្យគេបោកទៅកោះពេជ្រស៊ីបាយមួយពេលទេប្រជាជនអត់ចង់បានសរងមួយទេប្រជាជនអត់ចង់បានទឹកត្រីមួយដបប្រជាជនអត់ចង់បានជិះរថយន្តបើសនៅទីក្រុងភ្នំពេញដោយឥតគិតថ្លៃទេប្រជាជនចង់ឲ្យឈប់បុកប្រជាជនពីក្រោយងាប់ហើយយកលុយកវាត់ចោលលើខ្មោចឬក៏បុកកាន់ឲ្យងាប់ហើយកវាត់ចោលលើខ្មោចប្រជាជនអត់ចង់បាននៅអយុត្តិធម៌សង្គមហួហេតុពេកទេប្រជាជនចង់រស់នៅហើយប្រជាជនចង់ស្រោចស្រង់យកតម្លៃខ្មែរមកវិញដែលសពថ្ងៃខ្មែរមានតែសម្បត្តិសម្បូរបែបប៉ុន្តែសិលធម៌សុជីវធម៌អរិយបទសង្គមលែងមានប្រទេសខ្មែរស្ថិតនៅក្នុងលក្ខណៈអនាធិបតេយ្យដែលคล้ายទៅជាទម្លាប់មួយដែលคล้ายទៅជាទម្លាប់ទៅហើយអញ្ចឹងប្រជាជនលោកទៀមទាប៉ុណ្ណឹងឯងត្រង់អាណាជាប់ឆ្នោតប្រជាជនមានការយកចិត្តទុកដាក់តែប្រជាជនយកចិត្តទុកដាក់តិចជាងសម្រាប់ធ្នាប់សង្គមលទ្ធផលសង្គមប្រជាជនក៏ដឹងដែរអាប្រជាធិបតេយ្យដូចនៅលើវងប្រច័ន្ទអញ្ចឹងវាមិនងាយយកមកទេវាមិនងាយអនុវត្តទេប្រជាជនត្រូវការរៀនថែមទៀតណាលើកលែងតែប្រជាជនខ្លះដែលចេះតែស្រែកតែមិនអនុវត្តហ្នឹងអញ្ចឹងការបោះឆ្នោតនៅក្នុងពេលនេះប្រជាជនដឹងអញ្ចឹងហើយបានជានៅតាមស្រុកភូមិរបាយការណ៍ព័ត៌មានតាមអ្នកសង្កេតការនៅតាមស្រុកភូមិបានបញ្ចេញមកហើយខ្ញុំក៏បានអានថាភាពរស់រាយភាពស្រស្រាក់ស្រស្រាំនៅក្នុងស្រុកភូមិបានបង្ហាញឲ្យគណៈបកប្រជាជនដឹងបានបង្ហាញឲ្យគណៈបកប្រជាជនដឹងបើសិនណាថ្នាក់ដឹកនាំរបស់គណៈបកប្រជាជនយកចិត្តទុកដាក់បានឲ្យដឹងថាប្រជាជនអត់សប្បាយចិត្តប្រមាណទេសោកសៅណាស់ពាក្យសោកសៅមិនមែនមានន័យថាស្អប់គណៈប្រជាជនទេពាក្យសោកសៅគឺមានន័យថាសោកសៅដោយសារអំពើទុកមិនចេះចប់អញ្ចឹងអាថ្ងៃទី29ដែលមកដល់នេះមានប្រជាជនមួយចំនួននឹកឃើញថាអស់វាមកដល់ហើយឆាប់ឆាប់ទៅនឹងអាលព្រឹត្តិការណ៍នឹងកន្លងផុតទៅនឹងអាល
គណៈបកកណ្ដាលអំណាចនឹងបញ្ចេញដំណោះស្រាយមកពីព្រោះបើអា29កក្កដានឹងវាអត់ទាន់មកដល់ណាពីមួយថ្ងៃទៅមួយថ្ងៃពីមួយម៉ោងទៅមួយម៉ោងវាអំពលឈឺក្បាលសម្បើមណាស់វាអំពលឈឺក្បាលសម្បើមណាស់ព្រោះរឿងនឹងរឿងអត់តកតងនឹងប្រជាជនសោះតកតងនឹងអ្នកកាន់អំណាចហើយនឹងអាអ្នកត្រួតផ្លោកអ្នកកាន់អំណាចវាធ្វើជាឈ្លោះគ្នាតរហូតណាបើចាប់អាមួយដាក់គុកហើយណាបើមិនកាត់ទោសទេប្រឡែងអាមួយនឹងចាញ់មកកុំឲ្យអាចោលមួយសៀតមួយទៀតខំប្រឹងស្រែកយ៉ៃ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 ពីក្រៅស្រុកទៅណាយ៉ៃយ៉ៃបង្កើតបញ្ហារហូតយ៉ៃយ៉ៃយ៉ៃហើយអាបញ្ហាហ្នឹងអត់មាន goal ទេអត់មានទិសដៅសម្រាប់ឈ្នះទេខ្ញុំឧទាហរណ៍ខ្ញុំលើកឲ្យស្រែកឲ្យអន្តរជាតិជួយប៉ុន្តែអាមេដែលស្រែកយ៉ៃយ៉ៃហ្នឹងវាអត់តកតងអន្តរជាតិទេខ្ញុំនិយាយសារឡើងវិញឲ្យយល់ក្រោយព្រឹត្តិការណ៍ថ្ងៃទី2ទី3ខែកញ្ញាពួកអាអ្នកនយោបាយចោលមួយសៀតមួយចំនួនដែលវាធ្លាប់ទុកជើងក្រែលុញព្រះសុទ្ធលោកហ៊ុនសែនវាអត់មានធ្វើសកម្មភាពអីទាំងអស់វាចាំឲ្យទៅលោកហ៊ុនសែនបាត់ខឹងនិងត្រឡប់ចូលស្រុកវិញអ្វីដែលវាធ្វើនៅក្រៅស្រុកគឺដើម្បីស្រោមសម្បត្តិចាំបាយចាំទឹកចង់ចាំចំណៃចំណុកនឹងការដើរហើររបស់វាតែឲ្យមាន concrete action សកម្មភាពតាមទៅក្នុងនយោបាយវាអត់ធ្វើទេកិច្ចព្រមព្រៀងកុងប៉ារីអត់ប្តឹងសហប្រធានវាអត់ជួបអង្គការសហប្រជាជាតិក៏វាមិនទំនាក់ទំនងមហាអំណាចក៏វាអត់តាក់ទងវាអង្គុយតប៉ែចាំឲ្យហ៊ុនសែនគាត់បាត់ខឹងទៅវិញបើហ៊ុនសែនមិនបាត់ខឹងវាចាប់ផ្ដើមចាក់វាចាប់ផ្ដើមចាក់ចាក់រកកន្លែងឲ្យហ៊ុនសែននឹងយល់ឃើញថាទៅឲ្យវាទៅវិញគាត់ទៅអន្តរជាតិដាក់មេអង្គរៈហ៊ុនសែននៅក្នុងបញ្ជីខ្មៅណាវាបញ្ជូនចៅមហាវាឲ្យទៅជួបខាងហ៊ុនសែនដើម្បីវាចង់ឲ្យសុចន្ទៈហ៊ុនសែនថាវានឹងដោះស្រាយរឿងហ្នឹងឲ្យតែដូរនឹងអ្វីដែលវាសុំបានវាបកកើតមេខ្យល់វាទៅសេះសបុតទៅស្ដាច់ដើម្បីឲ្យហ៊ុនសែនឲ្យភ្លើងបៃតងបើវាដោះស្រាយរួចប៉ុណ្ណឹងអាណាងប់ងប់ទៅគឺថាពួកអ្នកនយោបាយឱកាសនិយមវាអន់ជាងស្វាទៀតវារកតែចំណេញតូចមួយដូចពាក្យអ្នកប្រាជ្ញគាត់និយាយថាមនុស្សដែលគិតតែប្រយោជន៍ផ្ទាល់ខ្លួនគេអាចបត់ផ្ទះយើងដើម្បីស្ងោពងមន់មនុស្សដែលគិតតែប្រយោជន៍ផ្ទាល់ខ្លួនអាចដុតផ្ទះយើងដើម្បីស្ងោពងមន់មួយដើម្បីស្ងោពងមន់មួយលោកអ្នកដែលឮសូរពាក្យហ្នឹងមនុស្សដែលគិតតែប្រយោជន៍ផ្ទាល់ខ្លួនដុតផ្ទះយើងដើម្បីស្ងោពងមន់មួយពួកអាអ្នកនយោបាយលេមលើមអស់ហ្នឹងវាមានប្រវត្តិវាគឺប្រវត្តិវាសពចិត្តដុតផ្ទះអ្នកស្រុកដើម្បីស្ងោពងមន់មួយឆ្នាំ2013ដើម្បីតំណែងរបស់វាសពចិត្តដើរចូលទៅវិញដោយវាបោះបង់ចោលមនុស្សរាប់លានអ្នកដែលបានបញ្ចេញឆន្ទៈនៅលើដងផ្លូវនានានៃរាជធានីភ្នំពេញមានចាំទេ
សូម្បីតែមនុស្សស្រីដែលចាស់ហើយខ្វាក់ក៏វាមិនបានរៀបចំឲ្យគាត់ត្រឡប់ទៅស្រុកវិញទេប៊ីសនឹងសន្តិសុខវាយបែកក្បាលនៅក្នុងសួនប្រជាធិបតេយ្យណាអញ្ចឹងអរគុណក្មួយមុំបើសិនតាបែកឆ្នាំក្មួយឯងធ្វើម៉េចចាញ់ពីអាចនឹងឲ្យរួចចាញ់ពីគំនិតអាចរបស់ក្មួយឯងឲ្យរួចក្មួយឯងមានដំណោះស្រាយទេមាននេះក្មួយអាចចាញ់ជាវីដេអូចាញ់ជាសេចក្តីបង្ហាញទស្សនៈមកប៉ុន្តែបើក្មួយឯងចាញ់មិនរួចទេតាកំពុងតែបែកឆ្នាំបញ្ញាហើយចង់ឲ្យក្មួយឯងចង់ឲ្យបងប្អូនខ្មែរយើងហូបឆ្នាំបញ្ញាទៅកុំឲ្យចាញ់កលពួកអាថោកទាបអស់ហ្នឹងពេលពួកអាថោកទាបអស់ហ្នឹងវាធ្វើឲ្យយើងពលຕົកហើយបើក្មួយឯងចង់ងាប់ដោយសារដបងឬក៏គេគប់បែកក្បាលក្មួយឯងចាញ់អាបញ្ញាក្មួយឯងមកទៅឬមួយក្មួយឯងខំប្រឹងវាចាញ់ពីប្រគន់អាចនឹងទៅណាខ្ញុំចង់ឲ្យក្មួយឯងរកឃើញកន្លែងមួយសក់ខ្លួនឯងពីព្រោះសពថ្ងៃនេះរឿងដែលវាកើតឡើងតែម្បាម៉ានវិបត្តិដែលវាកើតឡើងតែម្បាម៉ានវាអត់តាក់ទងយើងនេះក្មួយវាអត់តាក់ទងឆ្នាំបាយយើងទេវាអត់តាក់ទងនឹងចានបាយយើងទេខ្ញុំនិយាយចំហ្មងសំរៀងស៊ីជាមួយហ៊ុនសែនបើឆ្លោះគ្នាឆ្លោះតងាប់ទៅក៏យើងមិនអត់បាយស៊ីដែរអញ្ចឹងយើងអត់ត្រូវការអំពលຕົកនៅរឿងឈួតហ្នឹងទេណាអត់ត្រូវការអំពលຕົកឥឡូវវាបែកឆ្នាំងបាយយើងឯងព្រលឹមហ្នឹងយើងដាំបាយស៊ីដែលវាបែកឆ្នាំងបាយយើងវាអំពលຕົកយើងមកពីយើងភ្លើជឿតាមអាពីរអ្នកនោះអាមួយស្រែកថាបដិវត្តពណ៌បដិវត្តពណ៌ពណ៌ជីដូនណីបើប្រជាជនអត់ទាំងធ្វើអីផងប្រជាជនត្រូវការពេលទៅសាលាប្រជាជនត្រូវការពេលបង្កកានផលប្រកបការងារធ្វើអាជីវកម្មធ្វើដំណើរសុខសានតាមផ្លូវណាពណ៌ស្អីអាមួយទៀតវាស្រែកពីណាមកហ៊ុនសែនក្បត់ជាតិរដ្ឋាភិបាលហ៊ុនសែនក្បត់ជាតិវាយកទាំងសម្ដីសេអនុមកនិយាយទៀតហើយចុះអាសេអនុហ្នឹងឯងដែលជេរហ៊ុនសែនថាក្បត់ជាតិហ្នឹងដល់ក្រោយមកវាផ្ញើកូនចៅវាឲ្យហ៊ុនសែនចាំរហូតទេមិនក៏យើងមិនមិនក៏យើងនៅភ្លើមិនយល់ឥឡូវឧបមាដែលសេអនុហ្នឹងធ្លាប់ហៅហ៊ុនសែនថាក្បត់ជាតិហើយចុះវាទុកកូនចៅប្រពន្ធវាឲ្យហ៊ុនសែនចាំដល់សងថ្ងៃនេះដៃស្រួលស៊ីស្រួលនេះមិនក៏យើងនៅភ្លើតែជឿសេអនុអញ្ចឹងមិនក៏យើងនៅភ្លើជឿសំរាំងស៊ីស្រែកកោកកោកដែលសំរាំងស៊ីសុំទោសឯនោះម្ដងសុំទោសហ៊ុនសែនម្ដងហើយណាតាក់ទងហ៊ុនសែនម្ដងហើយណាដូច្នេះហើយមិនក៏យើងល្ងងមិនក៏យើងល្ងងមិនក៏យើងមិនប្រាប់ពួកហ្នឹងត្រង់ត្រង់ថានេះ That is your problem okay better stop យើងប្រាប់អ្នកហ្នឹងយើងប្រាប់ថាលោកហ៊ុនសែនលោកសំរាំងស៊ីខ្ញុំអត់ជឿលោកឯងទាំងពីរហ្នឹងលោកឯងទាំងពីរហ្នឹងដេកតែខ្នូចដូចតែគ្នាគ្មានបានការអីទេសំរាំងស៊ីនៅស្រុកប្រាំងរត់ត្រេតខ្ញុំអត់មានត្រូវការលោកឯងមកកកោស្រុកខ្ញុំទេលោកហ៊ុនសែនឈប់និយាយរឿងបដិវត្តពណ៌កុហកកុហកអាណាបានខ្ញុំឈប់ជឿលោកហ៊ុនសែនអីហើយលោកហ៊ុនសែនអីគិតតែធ្វើម៉េចឲ្យផ្លូវកំពង់សោមហ្នឹងមិនសូវមានមនុស្សងាប់ចរាចរណ៍ទីក្រុងភ្នំពេញកុំឲ្យគេបុកពីក្រោយណាគ្រឿងញៀនឲ្យវាចោះទៀតបន្តិចទៅការផឹកស្វឹងងាប់គាត់ស្នាអនេះទៅអំពើពុកលួយយកកាត់វាថយទៅលោកហ៊ុនសែនឯងចង់នៅរហូតដល់ហ៊ុនសែន100ឆ្នាំ200ឆ្នាំហើយលោកហ៊ុនសែនឯងងាប់ទៅសាងរូបលោកហ៊ុនសែនឯង
កាន់អំណាចក៏ប្រជាជនអត់ឈឺក្បាលដែរឲ្យសេវាកម្មឲ្យសេវាកម្មឲ្យសេវាកម្មហើយអាការឃោសនាបោះឆ្នោតនេះណាលោកហ៊ុនលោកហ៊ុនសែនអញឲ្យអាឡូកិនថ្នល់មកឲ្យខ្ញុំព្រមដែរឲ្យរឡូកិនថ្នល់ដាក់លើឡានបន្ទាក៏មិនបញ្ហាដែរប៉ុន្តែបញ្ចេញសេវាកម្មបញ្ចេញសេវាកម្មល្អចំពោះប្រជាជនមកប្រជាជនបងពុនប្រជាជនធ្វើការប្រជាជនអត់មានត្រូវការទាំងអស់ត្រូវការសេវាកម្មល្អត្រូវការលទ្ធផលល្អពីរដ្ឋាភិបាលប្រជាជនមិនខ្វល់ថាលោកហ៊ុនសែនជាប់ឆ្នោតរបៀបណាទេពីព្រោះប្រជាជនដឹងថាលោកហ៊ុនសែនឯងប្លន់ទៅហើយឥឡូវមិនចង់ឲ្យនិយាយក៏បានណាមិននិយាយបណ្ដាបញ្ចេញសេវាកម្មបញ្ចេញសេវាកម្មឲ្យតែសេវាកម្មសង្គមល្អប្រជាជនព្រមណាវិជ្ជាការពិតអ្វីដែលខ្ញុំចេញសោកនិយាយបងប្អូនខ្លះមិនព្រមប៉ិនបងប្អូនមិនព្រមលើកតបទៅវាយហ៊ុនសែនណាបើបងប្អូនមិនព្រមឲ្យបងប្អូនត្រូវតែក្តិតសំរាំងស៊ីដែលសំរាំងស៊ីត្រូវតែក្តិតហ៊ុនសែនខ្ញុំប្រាប់ថាបងប្អូន fighting the losing war បងប្អូន become losers បងប្អូនអាចប្រឆាំងនឹងគំនិតចេញសោកខ្ញុំគោរពបងប្អូនប៉ិនបងប្អូនទៅវាយហ៊ុនសែនបងប្អូនទៅធ្វើអាចអីហ៊ុនសែនបានបងប្អូនត្រោក្តិតសំរាំងស៊ីសំរាំងស៊ីនឹងត្រោក្តិតហ៊ុនសែនសំរាំងស៊ីខំប្រឹងជេរហ៊ុនសែនប្រៀបបាននឹងស្រីសំផឹងខំប្រឹងជេរម៉ួយអាចប់ក្អួតអាបកាច់ប៉ិនមិនជឿទេម៉ួយនឹងហៅថានាងមកនេះបកស្គាល់ប្លឹកអញស៊ីអញយកនាងទៅដេកសំរាំងស៊ីស្ងាត់មាត់ដូច្នេះហើយអាការហៅសហើយហ៊ុនសែនដាក់កបជាតិដូចសំផឹងកំពុងតែជេរម៉ួយវាអត់មានអីប្លែកទេមិនក៏ប្រមាក់យល់ម្លេះណាណាហើយឧបមាយើងគិតសេណារីយ៉ូមួយឧបមាថាបញ្ហានយោបាយនេះវាអត់មានសមរង្ស៊ីទេវាអត់មានអាសំប្រម៉ោយពីក្រៅទេហ៊ុនសែនក៏កាន់អំណាចប៉ុន្តែនៅពេលហ្នឹងហ៊ុនសែនអស់លក្ខហ៊ុនសែនអស់លក្ខហ៊ុនសែនចង់ថាអាណាប្រឆាំងហ៊ុនសែនទៀតហ៊ុនសែនទៅចាប់អាណាចាប់អាសុកសេរីនៅដិនម៉ាក់ហ្នឹងហ៎មុខអំបែងពីរបីក្បាលនៅដិនម៉ាក់ហ្នឹងវាធ្វើអាចអីបានប្រជាជនអត់ទាំងគាំទ្រវាផងណាណាប្រជាជនអត់គាំទ្រវាផងអញ្ចឹងវាអត់វាអត់មានវាអត់មានវានៅតែកម្មសុខាមួយអង្គុយក្នុងគុកហើយហ៊ុនសែនយកកោខ្លងមកមិនក៏មិនកាត់ទោសទៅបើកម្មសុខាគាត់ក្បត់ជាតិមិនកាត់ទោសគាត់ទៅហើយយកគាត់ទៅស្ងោរទៅកម្មសុខាគាត់អត់មានតបតទេគាត់អង្គុយនៅក្នុងគុកអត់មានតបតអត់មានតបតក៏អត់មានតបតទេគាត់រកតែដំណោះស្រាយណាសាចូលឆ្នាំខ្មែរអីគាត់រកដំណោះស្រាយគាត់រកសុំតែសក់ដែរណាទៅមិនអញ្ចឹងប្រជាជនខ្មែរឆ្លាតឡើងឆ្លាតឡើងទៅរាជការនឹងដឹងថាវាអស់មានអីនឹងបង្កើតបញ្ហាសក់ថ្ងៃបង្កើតបញ្ហាដល់រឿងចឹងសម័យកាលបោះឆ្នោតនេះអ្នកណាក៏គេដឹងអ្នកណាក៏គេដឹងដែរអ្វីដែលយើងកុំឲ្យផុងខ្លួនគឺកុំឲ្យឆ្លោះគ្នា
ខ្ញុំនិយាយបានទាំងសងខាងខ្ញុំគ្មានកាន់ជើងអ្នកណាទេសុំឲ្យតែខ្មែរសក់ទៅណាសុំឲ្យតែខ្មែរនឹងបានសក់ទៅឥឡូវខ្ញុំសួរអ្នកដែលឆាំងហ៊ុនសែនណាក្រៅពីនិយាយអីតាម Facebook ឬក៏ធ្វើបាតកម្មអីបន្តិចបន្តួចណាអស់លោកមាន solution ទេមានដំណោះស្រាយទេអត់អស់លោកឡើងទៅថ្នាក់លើអស់លោករហូតដល់សំរងស៊ីសួរថាសំរងស៊ីមាន solution ទេអត់មិនបានសំរងស៊ីអត់មាន solution ពីព្រោះសំរងស៊ីបានត្រឹមតែទប់ជើងគ្រែណាចុះមិនបានសំរងស៊ីសំដីមុតម៉េះអាហ្នឹងគេហៅថាកលល្បិចសំផឹងជេរម៉ួយណាសំផឹងជេរម៉ួយតែសំផឹងនៅតែជាសំផឹងតែគេហៅតែដេកទៅហើយពិតឬមិនពិតអាហ្នឹងគេហៅសំផឹងជេរម៉ួយនិយាយស្រួលស្ដាប់សំផឹងជេរម៉ួយអាចោកក្អួតអាសវឹងថ្ងៃមកដេកជាមួយអញអត់ពាក់សោមប៉ិនឲ្យតែគេហៅតែដេកដេកឲ្យតែគេហៅតែដេកដេកចាំតែទៅតាចាំតែទៅតាអានឹងហើយគេហៅថាស្នៀតសំផឹងជេរម៉ួយចេញសោកប្រើពាក្យងាយយល់សោកលីហើយសោកលីចុះបើតាតពេកហើយតងោលឥឡូវឧបមាថាក្មួយឯងតពេកហើយតងោលក្មួយឯងគ្មានលុយដាំសក់ធ្វើម៉េចអត់ហើយក្មួយឯងមកថាឲ្យតានោះវាជាការពិតតាវាតងោលមែនឲ្យធ្វើម៉េចមិនចាហើយក្មួយឯងកែតងោលតាបានទេកែអត់បានក្មួយឯងកែវាសនាសុកលីឯងបានទេកែអត់បានក្មួយមួយកែអត់បានទេក្មួយនៅក្នុងជ្រមរហូតហើយតានេះនៅក្រៅជ្រមនៅក្មួយដូច្នេះហើយក្មួយឯងគួរណាស់គិតថាអោតាឯងតាឯងមុខមិនស្អាតតាឯងអត់មានសក់ប៉ុន្តែឯងបាននៅក្រៅជ្រមអញ្ចឹងគួរណាស់តែខំប្រឹងស្ដាប់តាដើម្បីឲ្យនៅក្រៅជ្រមបើក្មួយឯងនៅក្នុងជ្រមក្មួយឯងស្អាតប៉ុណ្ណាក៏ដោយក្មួយឯងនៅក្នុងជ្រមហើយជ្រមហ្នឹងឲ្យយូរយូរទៅក្មួយឯងបើក្មួយឯងស្រីក្មួយឯងទៅជាសំផឹងហើយក្មួយឯងរស់ស៊ីមិនឈ្នះចិនយួនទៀតអាសំផឹងចិនវឹងយួនសាច់វាសរជាងគូតវាលោងជាងវាចេះញ៉ែជាងដូច្នេះក្មួយឯងត្រូវគិតប្រយោជន៍ក្មួយឯងជាជាងគិតក្បាលតាតងោលតងោលមានបញ្ហាអីតងោលសន្សំលុយបានទៀតហើយជាពិសេសតងោលនេះមើលណាតងោលស្អាតអលងហើយមូលតាមទៅអត់មានប៉ែលទេជាតងោលបើសិនជាភាសាអង់គ្លេសគេហៅ class A តងោល class A កម្រិតទី1តងោលមើលខ្ញុំមិនអួតទេមើលមុខខ្ញុំមើលមានពោកតណាទេមានខ្នល់ស៊ីមានស្នាមទេណាហើយសពថ្ងៃនៅសហរដ្ឋអាមេរិកប្រុសដែលតងោលដោយពូចាត់ទុកថាជាភវៈនៃស៊ីវិល័យសង្ហាមួយគេត្រូវការណាចឹងហើយបានមានតួហូលីវូដតួអីគេតងោលខ្លះគេលាបប្រេងទៀតអីសំបីតាអូបាម៉ាហ្នឹងក៏តងោលដែរកុំតាអូបាម៉ាតងោលឯងកុំអីមិស័យប្រពន្ធហ្នឹងមិនຕົកទេលែងចោលតាំងពីនៅមុនធ្វើសេនេទ័រទៀតហ្នឹងដោយសារតងោលណាក្មួយអីក្មួយឯងទៅហៅតាតងោលក្មួយឯងស្មានតាខ្មាស់ក្មួយឯងគួរខ្មាស់ខ្លួនឯងដែលក្មួយឯងនៅក្នុងជ្រមណាមិនពុញនិយាយលេងណាក្មួយណានិយាយលេងព្រោះមិញហ្នឹងតឹងបន្តិចទៅនិយាយលេងបាទអសត្ថានិយាយថាស្ដាប់តាយូរទៅទៅបណ្ដឹងថានិន្នាការនៅតាឥឡូវសត្ថាមុំសត្ថាមុនឯងប្រាប់មើល
សត្វថាមុំអាយប្រាប់មើលចៅចៅប្រាប់មើលតើនិន្នាការតានៅណាតាបានប្រាប់ពីនិន្នាការតាហើយប្រាប់ហើយប៉ុន្តែឥឡូវចៅឯងដែលឆ្លាតជាងតាមើលចៅឯងបង្ហាញមើលនិន្នាការតានៅណាស្អីតើហៅថានិន្នាការនិន្នាការគឺសកម្មភាពដែលបង្ហាញអំពីប្រវត្តិបើមិនចេះខ្មែរទេសួរតាពាក្យថានិន្នាការណាមានន័យថាបុគ្គលដែលបង្ហាញហើយគេបានដឹងអំពីប្រវត្តិអង់គ្លេសគេហៅ political គេហៅ tendency នៅក្នុងនយោបាយគេហៅ political tendency ហើយបើក្មួយឯងអត់ស្គាល់ប្រវត្តិតាផងអត់ដឹងថាតាធ្វើសកម្មភាពអីផងគ្រាន់តែស្ដាប់សំដីស្គាល់និន្នាការមែនទេមែនទេភាសាខ្មែរគេអត់និយាយចឹងទេនិយាយខុសស្ដាប់សំដីតាយល់ថាតាមានទស្សនៈនយោបាយបែបណាគេមិនប្រើពាក្យខ្មែរថានិន្នាការទេនិន្នាការគឺរបស់បានកើតហើយដែលជាមូលដ្ឋាននៃការបង្ហាញបុគ្គលមួយមានជំនឿនិងទស្សនៈបែបយ៉ាងម៉េចហើយគាត់ធ្លាប់មានប្រវត្តិយ៉ាងម៉េចដូចនិន្នាការលោកហ៊ុនសែននិន្នាការលោកហ៊ុនសែនកុម្មុយនីសព្រោះគាត់ធ្វើធ្លាប់ធ្វើខ្មែរក្រហមយល់ទេអាហ្នឹងគេហៅនិន្នាការនិន្នាការរបស់លោកសំរងស៊ីជាពួករាជានិយមពីព្រោះគាត់ផ្ដើមធ្វើនយោបាយជាមួយរាជានិយមអានេះគេហៅថានិន្នាការអ្វីដែលខ្មែរឯងនិយាយបើភាសាខ្មែរត្រឹមត្រូវគេថាទស្សនៈតាជេមសុកនិយាយនេះបង្ហាញថាគាត់មានទស្សនៈនយោបាយបែបណាមិននិន្នាការទេណាក្មួយឯងចៅឯងនៅស្រុកខ្មែរហើយមិនក៏ខ្មែរចាប់ដើមឡប់ចឹងមកពីអីមកពីក្មួយឯងពុលក្មួយឯងពុលសង្គមពុលនិយាយខ្មែរអត់ច្បាស់និយាយខ្មែរអត់ច្បាស់តានៅស្រុកក្រៅ40ឆ្នាំជាង40ឆ្នាំណាខ្មែរនៅតែច្បាស់អត់ច្រឡំទេណានឹងតាជួយប្រាប់ឲ្យដឹងពីរឿងខ្មែរណា tendency គឺរបស់ identify by background អានឹងគេហៅ tendency ណាអា political motivation អត់ទាត់វាជារបស់ដែលកើតឡើងភ្លាមភ្លាមណានឹងអញ្ចឹងយើងវិលទៅវិញយើង